បាយចាបំផ្លាច់ណាមកជួយរួមបកអោស្គុនកញ្ញាមកពីត្រូវតែចែកលុយរួមពីក្រោយយូរណានៅឆាកនេះយូរហើយចាជំរាបសួរមកក្រោយជំរាបអីតាតោះមកទៅឯងមានឃើញរូបឯងគេបោះឲ្យមកតើឯងចាំនៅណានៅកំពង់ឆ្នាំងអីកំពង់ឆ្នាំងអូលុយអស់អស់ស្ទះមកស្ទះចកដាលគេហើយគេបោះឲ្យចេះទៀតមកបែរតែប៉ុន្តែពេលខ្លះក៏តូចចិត្តណាក្រុមរួមគេចេញមកគឺទៅដល់កន្លែងណាគេបានលុយតែបានលុយគេអេគេថែមឲ្យថែមឲ្យអីមកនឹងក៏អត់បានលុយដែរអូស្បតមើលបងអត់ទេអូកាយលោកខំនិយាយខ្លះនិយាយតែអ្វីក៏ហ៊ានធ្វើដែរប៉ុន្តែបើរឿងស្បតមួយគឺអត់ហ៊ានអត់ហ៊ានទេបងមិនមែនតែចាញ់សម្បត់ទេអូនប៉ុន្តែគ្រាន់តែថាបងមិនហ៊ានស្បតទៅស្បតទេចាឥឡូវបងហុចមកនឹងបងជួយកាន់អូនតិចមកចាឲ្យអូនគោះតែបើបងបលគោះអូអូមិនខ្ញុំថាអានម៉េចបងឯងគេឥឡូវនៅសមបានឲ្យបងកញ្ញាអត់មើលរង្វាន់បងណា100រៀលចាំមើលដល់អត់ត្រូវបើខ្ញុំគោះណាត្រូវអូទៅឈាមដៃបងកញ្ញាឡើងអូយមិនអូយបងមិនបានអូយអូយអូយមកមុលគាត់ចាប់ដៃឈឺមើលអូយឯងមកឯងគេអត់ឃើញរង្វាន់អត់លេងលេងរាប់រាប់បងប្អូនណាឃើញស្អីឯងធ្វើចាក់បានទៀតឥឡូវឥឡូវឃើញតែសបានទេនេះអូមកអូមកមកលោកអ្នកត្រូវមួយកំប៉ុងចាវែងម៉េត្រៀមប្រេងកាឡាផងត្រៀមប្រេងកាឡារត់ខ្លួនឯងចាអូត្រូវមែនទេត្រូវមែនតាបងនេះមួយកំប៉ុងមួយកំប៉ុងមែនតាអូចានិយាយលេងសោះឲ្យធ្វើរំភើបចាអីគេគេទៅដល់ក្រោយគេដឹងដាក់បានមកកំប៉ុងទៀតហ្នឹងហើយមកកំប៉ុងទៀតគេដាក់ class ទេអើយនិយាយរួមតែរដូវកាលនេះរដូវកាលពេញនិយមបោះអោសគុណកញ្ញាចាសូមឲ្យតែញ៉ាំខារបាយគោះមកអ្នកអ្នកជំនាញ4 10 20អ្នកអត់មានអ្នកណាគោះត្រូវមួយទេណាដល់ពេលអូនឯងរដូវកាលរដូវកាលបងឯងចាគោះមកចាបានរង្វាន់ហ្មងខែសំឡាងហ្មងហ្នឹងចាមានតែមានជ័យសំឡាងដល់រដូវកាលសំឡាងរដូវកាលសំឡាងរដូវកាលនេះរដូវកាលមានលៀបចាឥឡូវលៀបមកកំប៉ុងទៀតអូបងងោអូខេឥឡូវញ៉ាំសិនណាយកមកអរគុណណាបន្តិចទៅបងមានគេផ្ញើក្រាស់ពធូសក់អ្នកណាហ្នឹងក្រាស់ឡើងបាក់ក្រាស់អត់ទេអត់ទេថ្ងៃនោះថ្ងៃនោះគេឃើញសក់មុលឃើញប្រហែលចង់ឲ្យសិតសក់ទេរីគេលេងស្ដាយស្អុយមកកញ្ញាមកមុលថ្ងៃនោះដូចយើងព្រួយផ្លាច់សិតមែនទេនេះឥឡូវតែនេះគេប្រោរួយបាយមើលតកអាវគាត់ឲ្យបាយអាវគាត់មើលកញ្ញាថ្ងៃនោះព្រួយព្រួយសក់គេឲ្យស្មូតណាស់ឥឡូវចាំឆ្លៀតយកទៅសិតនឹងក៏តែចេះបងចង់ប្រាប់ថាចេះហ្នឹងចេះក្រាស់ហ្នឹងនៅហ្នឹងយើងចេះឈោះបានបើសិនជាវាជាកញ្ចក់វិញយើងទៅរត់ហើយអូខេចឹងអរគុណច្រើនកញ្ញាមានអីចង់និយាយទេទៅកាន់ទស្សនិកជនបាទទីសេះគឺហ្វេនចាថ្ងៃនេះគឺយើងបានមកជួបជុំគ្នានៅរាជធានីភ្នំពេញផ្ទាល់ចាជាមួយនឹងតន្ត្រីទេសចរចាខារបាវគឺថាយើងទៅធ្វើដំណើរបានតាមបណ្ដាខេត្តជាច្រើនចាហើយជួបជាមួយបងប្អូននៅតាមបណ្ដាខេត្តប៉ុន្តែដល់ពេលថ្ងៃនេះបងប្អូនអ្នកភ្នំពេញមកជួបជុំគ្នានៅទីនេះផ្ទាល់មានអារម្មណ៍ថារំភើបហើយសប្បាយចិត្តដែលយើងបានជួបជុំគ្នាហើយឃើញបងប្អូនអញ្ជើញចូលរួមមកទស្សនាយ៉ាងច្រើនកុះកចាផ្ដល់នៅការគ្រប់គ្រងដល់ខារបាវក៏ដូចជាការគ្រប់គ្រងដល់ពួកយើងទាំងអស់គ្នាចាអរគុណណាស់សប្បាយចិត្តជូនពរដល់បងប្អូនចាទទួលបាននៅសក្តីសក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានសំណាងល្អគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅទីចិត្តទីឆ្ងាយប្រកបដោយសុខហើយមានសុខភាពគ្រប់គ្រប់គ្នាផងដែរអរគុណ